សួស្តីថ្ងៃនេះខ្ញុំមានពីវិធីចៀនមឹកជាមួយនឹងគីមឈីមានមឹកធំក៏បានមឹកអំពងនឹងក៏បានគីមឈីម្សៅមីទឹកស៊ីអ៊ីវប្រេងឆាដំបងយើងហាន់គីមឈីឲ្យវាតូចតូចតបមកយើងលាយម្សៅដាក់3ស្លាបព្រាទឹកទឹកដាក់កន្លះកូនចានចាំតុកមកតាមគីមឈីទឹកគីមឈីឆៅចឹងយើងជៀនមកមុំដាក់មកមុំគីមឈីចូលតបមកយើងហាន់មឹកជាចំណិតតូចតូចដែរកង់កង vì cho kia hạt sập mà sai lại kim chỉ ba vì hiện hiểu về để sao lại kim chỉ tới vì hiện chưa tập á thì ai thay mà sai thay mà vì khắp mồm bây chiên tới អានេះហៀងតិចថែមសាំងមកហាប់ព្រាទៀតណាហើយនេះខាប់ទៅមកតាក់មកយើងដាក់ទឹកស៊ីអ៊ីវបន្តិចប្រហ
ហើយជាកាលាស្រុកព្រាដូចជាវាមាននៅក្នុងគិមឈីរៀងហើយវារៀងក្តៅហើយក្តៅតិចតើនេះដាក់គិមឈីចៀនតាមការចូលចិត្តយើងចង់ចៀនវាជាប្រទេសតូចតូចក៏បានចៀនវាប្រទេសធំហ្មងហើយចាំយើងកាត់ក៏បានណាThank you.
ៀនគីមឈីឆ្ងាញ់ណាអរគុណច្រើន